ឆ្នាំ2022ខេត្តព្រៃវែងផលិតស្រូវបានជាង 1.5 លានតោនគិតជាទឹកប្រាក់ជិត400លានដុល្លារអាមេរិកលោកអុកសំណាងប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រៃវែងបានឲ្យដឹងថាខេត្តព្រៃវែងឆ្នាំ2022នេះតាមការវាយតម្លៃបឋមបានបង្ហាញថាបរិមាណផលស្រូវប្រចាំឆ្នាំសម្រេចបានចំនួន 1.5 លានតោនហើយតម្លៃមធ្យម250ដុល្លារក្នុង1តោនលោកបានបន្ថែមថាបើគិតការចំណាយថវិកាដើម្បីទិញទៅវិញត្រូវការថវិកាប្រមាណចំនួន7400លានដុល្លារអាមេរិកឯណោះទើបអាចប្រមូលទិញស្រូវអស់ប៉ុន្តែចំពោះមុននេះស្រូវទាំងនោះបានលក់ក្រៅផ្លូវការទៅកាន់ប្រទេសវៀតណាមជារៀងរាល់ថ្ងៃស្ទើរអស់ទាំងស្រុងហើយលោកបានបញ្ជាក់ថាខេត្តព្រៃវែងដាំដុះស្រូវចំនួន3ប្រភេទគឺស្រូវស្រាលមិនប្រកាន់រដូវស្រូវកណ្ដាលនិងស្រូវធ្ងន់ប្រកាន់រដូវហើយរដ្ឋាភិបាលក៏បានជំរុញឲ្យពលរដ្ឋដាំដុះស្រូវស្រាលនេះឲ្យបានច្រើនជាងស្រូវធ្ងន់ព្រោះប្រើរយៈពេលស្រូវស្រាលខេត្តព្រៃវែងភាគច្រើននាំចេញទៅប្រទេសវៀតណាមដោយសារខេត្តព្រៃវែងមានព្រំប្រទល់នៅជិតប្រទេសវៀតណាមនិងក៏ព្រោះតម្រូវការទីផ្សារប្រទេសវៀតណាមមានលទ្ធភាពក្នុងការប្រមូលទិញផងដែរលោកបានបន្តថាចំពោះស្រូវដែលប្រជាពលរដ្ឋក៏ដូចជាឈ្មួញនាំទៅលក់នៅប្រទេសវៀតណាមតាមច្រកសំខាន់ពីរគឺច្រកទ្វារអន្តរជាតិបន្ទាយចក្រីស្រុកព្រះស្ដេចនិងច្រកទ្វារអន្តរជាតិកោះរកាស្រុកពីមចរ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធមមុខទំនាក់ទំនង 098 34 56 31